គស្សនេចជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះកងទ័ពតៃវ៉ាន់បានធ្វើសម្ពយុទ្ធយោធាដើម្បីពង្រឹងសមត្ថភាពក្នុងការការពារការវាយប្រហារតាមួយពីសំណាក់កងទ័ពចិនដែលតែងតែប្រមានជារឿយៗថានឹងប្រើប្រាស់កម្លាំងយោធាវាយប្រហារកោះតៃវ៉ាន់ក្នុងករណីចាំបាច់ក៏បានជាផងដែរថាសម្ពយុទ្ធយោធានេះធ្វើឡើងមួយថ្ងៃមុននឹងក្នុងបង្អែកដ៏ធំរបស់កោះតៃវ៉ាន់គឺលោកដូណាតរ៉ាំចាប់អាណត្តិជាប្រធានាធិបតីអាមេរិកទី45 กองทัพไต้หวันបានប្រើរថក្រោះកំភ្លើងត្បាល់និងអាវុធថុនតូចជាច្រើនប្រភេទនៅក្នុងការធ្វើសម្ព័ន្ធយុទ្ធាមួយនៅថ្ងៃអង្គារដើម្បីពង្រឹងសមត្ថភាពយុទ្ធាការពីខ្លួនពីការវាយប្រហារណាមួយពីសំណាក់กองทัพចិនដែលតែងតែប្រមានជាច្រើនៗថានឹងប្រើប្រាស់កម្លាំងយុទ្ធាវាយគ្រប់ក្រុងកោះไต้หวันនៅក្នុងករណីចាំបាច់នេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអังกฤษទី19ខែមករាឆ្នាំ20 21នាយដាមស្ណេឯកលោកឈិនចុងជីដែលជាប្រធាននាយកដ្ឋាននយោបាយសង្គ្រាមបានគុំបញ្ជាក់ដូចនេះថាមិនថាមានអវ័យកាត់ឡើងនៅជុំវិញចក្រសមុទ្រវ៉ាន់នោះទេការបដិញ្ញាចិត្តរបស់យើងក្នុងការការពារមេត្តភូមិរបស់យើងនឹងមិនផ្លាស់ប្តូរជាដាច់ខាតលោកឈិនបានបន្ថែមទៀតថាសមយុទ្ធយធិនៅថ្ងអង្គាមានគោលបំណង បង្រាញ់ពីការបដិញ្ញាចិត្តរបស់តៃវ៉ាន់ក្នុងការថែរក្សាសន្តិភាពដោយកម្លាំងយោធាបើមិនមានការវាយប្រហារណាមួយមកបរណភិបទឹកដីរបស់ខ្លួនក៏បញ្ជាក់ថាសម្ព័ន្ធយោធាខាងលើរបស់តៃវ៉ាន់ធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះមុននឹងលោកដូណាល់ត្រាំដែលជាខ្នងបង្អែកធំបំផុតរបស់ទីក្រុងតៃប៉ិនឹងត្រូវផុតអាណត្តិជាប្រធានាធិបតីអាមេរិកនៅរសៀលថ្ងៃពុធទី20ខែមករាក្រោយលោក Joe Biden បត់ចូលកាន់ដំណែងប្រធានាធិបតី អាមេរិកថ្មី